បានសម្រេចហើយក៏គួរនឹងហើបងគាត់តតៃហើយចូលធ្វើមើលបានអបន័យជាកោជាព្រះប្រហារិយបុគ្គលគាំបីបងអូនចូលបើងតំក្នុងខ្លួនតែអំណាចនៃអាចារ្យតាំងវេនទីតាមបងវៃជោហេជាទួគឺអ្នកប្រាជ្ញទាំងឡាយមានបុគ្គលជាតាមគាំបីតាំងគាំបីឃើញច្បាស់ក្នុងចិត្តនៃខ្លួនរាត្រាងរារាងមានតែព្រះជាម្ចាស់ជាទីបានទេរត់ឡើងដល់ប្រសើរព្រះកាយរត់ណាហេតេតតាំងតែចាវាយចេតនាហនតុហេចិចាប់បានកាក់ឡើងសុំទួស្ដីចិត្តយកមកគួរចុះមានតលខ្ញុំព្រះកាដោយកិរិយាពតនៅជាតែចិត្តនេះហ៊ុនតាបានកើតអវន្តេខាងសាំងទុវេទាំងអរាងខ្ញុំសូមក្រាបបង្គំទៅព្រះថាតប្រសាទមានពីប្រកាកព្រះបរិយានព្រះនាមបតងកន្តរទួនដោយហវិជ្ជវតអន្តំកេតបងធម្មហេយោសោធម្មឯតែថែលខ្ញុំព្រះករុណាធ្វើហើយក្នុងព្រះទ័យជាម្ចាស់ធម្មកកម្មតតតាំងអាបាំងសូមព្រះទ័យអត់ណេតតនន្តរខ្ញុំព្រះករុណាបានសម្រាប់ជាមហាសុខតាល្អទេខ្ញុំសូម
បន្តិចទៀតនេះប្រែបើបញ្ជារបស់ព្រះសមាសម្ពុទ្ធនឹងបានអរថាលេខទី2ព្រះវិញ្ញាណមហាកោហើយនឹងបានអរថាលេខរបស់ការបោះបុកដើម្បីដឹកតាមទុកលើនេះនោះនឹងបានទីគោរពនៃការបូជាពីគុណរបស់ថាសង្ឃើញទៅខាងតាបន្តិចទៅឡានវាបានឲ្យឡានទីទីជួនតាំងហោវិសនហោវារាតាខេណៃយោសានតានតមាមេតាខេណាំព្រះអរិយសម្មាតាតបរិសនវិសេជាតានខេណៃយបុគ្គលតប្រសានមានអន្ត្រីរមមកហើយមានមន្តលតាហើយនៅសម្រាប់ដោយគុណទាំងឡាយដ៏ច្រើនជាព្រះសង្ឃមានអាកប្បកិរិយាមានគឺថាជាព្រះថៃអនុមោទនាមហាកុសលអនុមោទនាមហាសាលហបូជាអាសាលហបូជាជាសម្បត្តិស្រីតែសូមបង្អង្គាក់ដូចនេះទៅអរព្រះឡាគ្រប់ក៏អង្គគ្រប់គ្នាអនុមោទនាយេចតាំងហេអបៃតាចេយេចតាំងហេអនាចតាបៃតានាចេយេតាំងហេអហំវន្តិមេតាបតិយោរសំតរៃអៃតាតៃជាប្រសំបានត្រៃរតនៈចេតិយសូមរកកន្លែងណាដែលទៀតដែលគួរដែលអាចព្រោះណាអនុមោទនាបុណ្យតាលហៈបូជាគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនាកិច្ចជាបន្តទៅទៀតនេះខ្ញុំបកណ្ណាទាំងឡាយសូមអរតនិមន្តព្រះមង្គលធម្មកិច្ចដើម្បីដឹកនាំធ្វើបទនមស្ការសង្ខេបនឹងបានស្រេចជ័យខុសថ្វាយព្រះពរជ័យចំពោះព្រះសម្មាសម្ពុទ្ធដោយសេចក្តីជ្រះថ្លាតទៅសូមអរាធនានិមន្តសូមកញ្ញាទីអង្គគ្រូជាវិធិរៈគ្រប់អង្គចង់សូមបនគណៈគ្រប់អង្គនិយមបន្តស័ក្តិអរចិត្តជ្រះថ្លាបានគ្រប់ក្រាបបែបគុំនឹងធ្វើកិច្ចមស្ការសង្ខេបដល់ចិត្តជ្រះថ្លាគ្រប់អង្គគ្រប់ជាតបទៅកាយវន្តនីកាយវន្តនីកាយវន្តនីតាមបន្ទាសកមតាសកកវតោរហតោសម្មាសម្ពុទ្ធាសកមតាសកកវតោរហតោសម្មាសម្ពុទ្ធាចរណសម្បន្នោសុខតោ
ជាជាមេសវកថាតំកកវតាធម្មតន្តតិកោអកានិកោអេហេបាសិកោអោបរាជិកោបញ្ចានតាមវេទីតាមពវិញ្ញោអៃទេតាំងស្វាខាតាលិគុណសានយន្តានធម្មានសរតាណាមៀមេតាញ្ចធម្មានអិបេអេសានការេហេអភិបោជាយាមេសុបតិបណ្ណោកកវតោសាវកសានខោយុបតិបណ្ណោកកវតោសាវកសានខោញាយាបតិបណ្ណោកកវតោសាវកសានខោសាមីចេបតិបណ្ណោកកវតោសាវកសានខោយាទិទានចានតារិបរិតយុគាឯកានតបរិសម្បងកលាឯតបេកវេតោសាវកសំខោអាហូនៃយោបាហូនៃយោទាំងឯតៃយោអញ្ចតិកតៃយោអនន្តរំបញ្ញាខេតាំងលោកាសាទេតាំងសុបដេបណ្ណាតិគុណសញ្ញន្តានសង្ខានសេរសានាមៀមេតាញ្ចសង្ខានឯបេហេសង្ការេហេអភិបោជាយាមេវេនទាមិចេតយំសាបានសាបថាទេសុបតាទេតាំងតារីរិកាធិយតមហាបុទ្ធំបញ្ចរូបំសកលំសតិអញ្ចេវមច្ចន្តនាមាសន័យយំនាមាសមានរតនន្តយំយំបញ្ញាភិសន្តានវិបលំអលានខាងតំសានុភាវេនហតន្តរយោសមាសមោទនីសាធុថាតតិបានប្រជ័យខុសໄປបបាចំពោះព្រះសម្មាសម្ពុទ្ធដោយចិត្តជ្រះថ្លាគ្រប់ព្រះអង្គគ្រប់គ្នាតទៅបុណ្យសម្បត្តិមោទនីជាយោហេជាយោហេពុទ្ធាសាពុទ្ធាសាសិមតោសិរីមតោអាយាងអាយាងមេរសច្ចាមេរសច្ចាបាបិមតោបាបិមតោបរាជយោបរាជយោព្រះពុទ្ធមានសិរីព្រះពុទ្ធមានសិរីព្រះអង្គឈ្នះមេហើយព្រះអង្គឈ្នះមេហើយមេមានចិត្តបាមេមានចិត្តបាព្រះអង្គហើយចាញ់ព្រះអង្គហើយជាយោហេជាយោហេពុទ្ធាសាពុទ្ធាសាសិរីមតោសិរីមតោអាយ៉ាងអាយ៉ាងមេរសច្ចាមេរសច្ចាបាបិមតោបាបិមតោបរាជយោបរាជយោព្រះពុទ្ធមានសិរីព្រះពុទ្ធមានសិរីព្រះអង្គ
្នះលាហើយព្រះអង្គឈ្នះមាហើយលាមានចិត្តបាលាមានចិត្តបាចាញ់ព្រះអង្គហើយចាញ់ព្រះអង្គហើយយៈយោហេយៈយោហេពុទ្ធាសាពុទ្ធាសាសិរីមតោសិរីមតោមេរាសច្ចាបាបេមតោបាបេមតោបរាជយោបរាជយោព្រះពុទ្ធមានសិរីព្រះពុទ្ធមានសិរីព្រះអង្គឈ្នះមាហើយព្រះអង្គឈ្នះមាហើយមេមានចិត្តបាមេមានចិត្តបាចាញ់ព្រះអង្គហើយចាញ់ព្រះអង្គហើយយាយានតោបតិយាមលេសាជាតាyeah